Men du, lidt sovende. Hæ? Lidt sove? Bare lege med hårdt hjemme. Og der er restaurant kendt i dag, hva? Ja, vi plejer university. Pekang, kendt Pekang. Okay. Mà đo cái lãnh chăng vậy đó con. Ừ chà. Đo cái lãnh cho làm bài. Bà đá cái lãnh. Tại vì dân đoàn lãnh cho. Bà lý đo cái lãnh cho. Bà lý đo cái lãnh cho. Bà lý đo cái lãnh cho. Thích bà lý mong nhạc bài đó. Cô bà lý mẹ mọc lợi tròn. Chẳng chăm khỏi đó. Chăm khỏi đó. Mọc lợi tròn hay tay môn. Đo cái lãnh thang môn. Mấy hư. Bà lý phải cho fucking lãnh. Phải cho lãnh cho lãnh cho lãnh. Tập kê hắn. ខ្ញុំយកកន្លែងចតមុនមកឈប់ចូលមកនេះលើខ្ញុំចតចូលមកតាមក្រោយខ្ញុំថាមានការឲ្យមានបាយមកមកវិញត្រូវបងណាថតចៃជូនមើលម្ដងទេបងប្អូនជូនមកទេបងអឺផ្លែទៀតភ្លើងមកមកទៀតខាងក្រៅបងប្អូនក្រៅរេស្តូរ៉ង់ផ្លែទៀតភ្លើងពីដើមថោនសេនថលទៅដើមថោនមេណាប៉ូលីសបាទតែមកអាមេរិកាក៏ធ្វើដំណើរតាមផ្លូវទៅទៅហ្នឹងណាខ្ញុំជម្រាបថារាល់ថ្ងៃសុខបាទខ្ញុំចេញទៅធ្វើការឧបត្ថម្ភណា OT ការធ្វើថែមកគឺខ្ញុំមករីសរងហ្នឹងខ្ញុំចូលចិត្តរីសរងព្រោះរីសរងវាបើកដល់ម៉ោង12យប់ហ្នឹងបងប្អូនបាទបើកម៉ោង12យប់ខ្ញុំទៅពេលខ្លះខ្ញុំចេញពី OT ខ្ញុំធ្វើ OT រហូតដល់ម៉ោង10ហ្នឹងហើយយើងសប2ម៉ោងបើកឡានមកមិនញ៉ាំនៅរីសរងគឺបើកមកពីដល់ប៉ុណ្ណឹងថ្ងៃខ្លះខ្ញុំចេញមក early ពេលថ្ងៃនេះខ្ញុំចេញ early បាទចេញធ្វើ OT ដែរបើកឡានខ្ញុំចូលធ្វើច្រើនទៀតខ្ញុំត្រូវកាត់តវីដេអូបងប្អូនកាត់តវីដេអូខ្ញុំទៅ vacation ណាទៅខាង California ហ្នឹងខ្ញុំអត់មានពេលកាត់តទេអញ្ចឹងទៅខ្ញុំត្រូវចំណាយពេល weekend ហ្នឹងចាំឲ្យបានជួយ OT អត់សោះបានជួយបាទគឺមិនតែតាមយុពេលកាត់តវីដេអូដល់ខ្ញុំមកពីខេមទៅយកបងបាទបានសូបបងប្អូនណានេះសូបឆ្ងាញ់បងប្អូនវាហាងទៅសូបឆ្ងាញ់មែនតើតែប៉ុណ្ណឹងសូបមួយដែរពេលដល់ខ្ញុំញ៉ាំសូបខ្ញុំត្រូវចិត្តដាក់អាមេរិកណាអាមេរិកអាមេរិកមិនឆ្ងាញ់ហ្នឹងអមរេចខ្ញុំចុចចិត្តហ៎សុបដាក់អមរេចចុចឈ្មោះបាទចឹងបាទខ្ញុំសុបតដាក់អមរេចប៉ុណ្ណឹងមិនដាក់ញ៉ាំឆ្ងាញ់បងប្អូនបាទញ៉ាំឆ្ងាញ់ណាស់អមរេចចឹងជុំឆ្ងាញ់ណាស់បងខ្ញុំមកមកបាទអត់ផ្អែមដូចនៅខាងប៉ាហ្វេប៉ាហ្វេយើងផ្អែមឆ្ងាញ់ណាស់ម្នាក់ប៉ាហ្វេខាងប៉ាហ្វេវាផ្អែមគឺយើងប្រចាំតាមនេះគឺវាឆ្ងាញ់មែនតើមិនដឹងដូចទេឆ្ងាញ់មែនតើ
ថ្ងៃអត់តោះសុបិនឆានមែនតើគេហៅសុបតូហ្វូបងសុបតូហ្វូនោះមានម៉ាស្រូមនឹងហ្នឹងគេដាក់ម៉ាស្រូមមកគេដាក់អមខ្មែរហៅអីអមស្អីគេអូនជ្រូកតាពាំងមកគេមានដាក់ជ្រូកតាពាំងយ៉ាងមិនជូរជូរឆ្ងាញ់ហ្នឹងបងប្អូនជ្រូកតាពាំងហ្នឹងណាបាទមកហូបមកដល់ហើយបងប្អូនថ្ងៃត្រីខាញ់ម៉ាស្រូមថតចែកជូរមើលម្ដងទៀតត្រីខាញ់ម៉ាស្រូមអានេះម៉ាស្រូម3ប្រភេទបាទអានេះម៉ាស្រូមគេហៅ golden មក golden mushroom អានេះអារ៉េក៏ម៉ាស្រូមធម្មតាអានេះគេហៅ mushroom ស្អីគេហ្នឹងខ្ញុំមិនដឹងប៉ុន្តែអានេះ mushroom ធំធំបងប្អូននេះគេចិតបាទអានេះធំធំគេចិតអានេះជើងទាបងប្អូននេះជើងទាបាទអានេះជើងទាបានថាអត់មានឆ្អឹងទេគេបកយកតែជើងទាមកដាក់ទេបងប្អូនអាយ៉ាខាងក្រោមនោះមានឡេរ៉ាស់មកនិយាយពីស្បៃបកគោស្បៃអីគេមិនដឹងគេហៅឡេរ៉ាស់ស្មែមិនហៅអីបងហើយនេះចំណូលចិត្តប្រពន្ធខ្ញុំមកប្រពន្ធខ្ញុំចូលចិត្តដល់នឹងមែនតើមកកុំមកដល់ហ្នឹងខ្ញុំមកខ្ញុំកុំមកដល់នោះជើងទាបខ្ញុំមកញ៉ាំហាងញ៉ាំតែជើងទាបងប្អូនខ្ញុំកុំមកជើងទាញ៉ាំតែជើងទាទេបាទមកឆាជើងទាបងខ្ញុំរបៀបដូចខអញ្ចឹងបងប្អូនខឡែមស្អីគេប៊ីឡែមឡែមប៊ីមិនអញ្ចឹងហើយមានឆៃថាវអានេះឆៃថាបងប្អូនបាទឆៃថាប៊ីបាទនេះមានសរសៃគូបាទនេះសរសៃគូបាទបាទខ្មែររបៀបខ្មែរគេហៅអីណារបៀបដូចខគូអញ្ចឹងបងប្អូនប៉ុន្តែស្ទាយរបៀបប៉ែមប៉ែមនឹងខគូប៉ុន្តែនេះរបៀបគេឆាបាទឆ្ងាញ់បងប្អូនរសជាតិឆ្ងាញ់មែនតើណាមកហូបចាំណានេះហើយមកហើយបាទជើងទាបងប្អូនហាងនេះវាធ្វើជើងទាពិតជាឆ្ងាញ់ហ្នឹងឆ្ងាញ់មែនតើបាទរសជាតិវាអស់តោះហ្នឹងបាទមានហាងណាអាចដូចបានទេបាទគួរស្រស់ស្រស់ហ่ะគេទិញព្រមយកមកធ្វើព្រមបាទផ្លែបាទហ្នឹងគឺប៉ុន្តែថាតកែហាងទៅទិញផ្លែរាល់ថ្ងៃបាទទៅយកមកធ្វើព្រមពេញព្រមទៅព្រមបាទអានេះរបស់គាត់ស្រស់ស្រស់ចាំមិនបោះគាត់មានរសជាតិឆ្ងាញ់ស្អស្រស់មកទៅពេញបន្លែថ្ងៃសម្រាប់ថ្ងៃបាទសាច់នេះបាទចាំមិនបោះគេមានរសជាតិឆ្ងាញ់ដល់ម៉ងញ៉ាំបង្អែមបងប្អូនគេដាក់បង្អែមបង្អែមត្រាវប៉ុន្តែមិនដឹងយ៉ាងម៉េចរាវរមើលមិនឃើញត្រាវណាបង្អែមត្រាវមានទេមានទេមានប៉ះហ៎អូក៏ត្រាវគេច្បាយឡើងម៉ត់បាត់ហើយបាទគឺត្រាវនោះច្បាច់មន់ដែរបងប្អូនត្រាវរបបត្រាវគេណែនត្រាវចាំនៅខាងចិនបាទខាងចិនមានត្រាវខ្ញុំទៅទូចតាអូនអូត្រាវបងខ្ញុំមានបាទគេនៅមានត្រាវគេបាទតែមិនដឹងថាញ៉ាំហើយគេដាក់បង្អែមគេអត់គិតលុយបងប្អូនបង្អែមត្រាវគេអត់គិតលុយទេណាអានេះ dessert ហ្នឹងគាត់នៅជាអានេះគេដូចគេ
អានេះខ្មែរមិនហៅស្អីហ្នឹងអាហារលៀងមាត់ហ្នឹងបាទនេះដូចរបៀបបូនឺសហ្នឹងបងប្អូនបូនឺសហ្នឹងដូចយើងញ៉ាំអីហើយហ្នឹងទៅគេអត់គិតលុយទេគេឲ្យបូនឺសហ្នឹងខ្មែរមិនហៅអីទេបងបូនឺសហ្នឹងបូនឺសរបៀបអាខ្មែរមិនហៅអីហ្មងហ្នឹងឡើងកែងហៅបូនឺសហ្នឹងតែអត់យកលុយប៉ះហ្នឹងគេបូនឺសឲ្យយើងមកហើយហើយដល់ម៉ោងហើយតើវិញហ៎ឆ្លងឆ្លងលឿនមកបាននាំគ្នាមកលេងមកអលទេបងប្អូនអាតនេមានអីទេបងតនេសុកនេសតានេះមានមានដល់លេងមកហ្នឹងបាទបាទនេសតា Mall of America បាទនេះពីណាប់ដៃពុនមានកន្លែងណាទៅបងប្អូនអាខែ summer មកមានតែមកបឹងមកបឹងមកនេះតែមកបឹងតែយើងអត់មកបឹងហើយមកជិត40ដុល្លារទីចានគឺ40ដុល្លារបាទតម្លៃវិញហូបកបាទមកថ្លៃមែនបាទអានេះនៅម៉ោលបងប្អូនម៉ោលបាទម៉ោលអាមេរិកាបាទហូបមិននេះមកហូបដូចរៀបហូបប៉ុនហូបចិនហ្នឹងមិនដឹងបងប្អូនម៉ោងមិនបាទអានេះអេឈីឌូបាទមែនជិះជូរមកដូចជាហូបប៉ុនតែនកោះមិនដឹងបាទបាទថៃស្ទីនេះថ្លៃបាទធំបងប្អូនកៅធំនេះគេដាក់នេះថៃមៀកធីបាទមើលមកបែកខ្លះបាទហូបច្រើនអើមកទឹកមករបស់ខ្ញុំបាទមកគោកមករបស់សិមមកហូបជប៉ុនណាបងប្អូនអើបបងមួយណាចេះបងកើតែមិនដឹងមកអូននេះតែកើតមកបងនេះបាអូនហើយបងទីមកដៃមួយដល់លេមកដល់ញ៉ាំប៉ុន first time ហ្នឹងញ៉ាំមកហ្នឹង first time មកដល់ញ៉ាំហ្នឹងដល់ញ៉ាំនេះមកអាមេរិកាតែមិនឃើញវាបើកទេបងប្អូនពីមុនអត់តណៃបើកទេបាទនេះមានពោតមានបន្លែមានអីទេតែឈួយបាទនេះ seafood បងប្អូនគេហៅ seafood បាទ style របស់ជប៉ុន
ស៊ីហ្វូដមានម្ហូបពូទុកមកបបបបខ្ញុំហ្នឹងអានោះស៊ីហ្វូដច្រឡំអានោះស៊ីហ្វូដបាទឆាស៊ីហ្វូដមានបន្លែមានផ្លែអីទៀតអានោះមានមានអីគេអូគេមានក្រុមមកក្លែមមានក្លែមមានជាមានអីចឹងអានោះស៊ីហ្វូដអានេះបានបានកូរ៉េបាទនេះកូរ៉េទេបងប្អូនខ្ញុំក៏បងអាទឹកនេះកូរ៉េបាទចាំមើលកូរ៉េហៅក្រហៅដាក់ហៅទៅជាប្រតហៅនេះចាំមើលវាឆ្ងាញ់ឆ្ងាញ់ណាស់ថ្ងៃនេះប្រៃបាទមន់ប្រៃថ្ងៃនេះអាបាទនោះរងនេះញ៉ាំទៅប្រៃទៅប្រៃទៅបាទហើយមកទៅសុកវាប្រៃបាទស្ងាញ់វាខ្ទិះព្រីបាទព្រីខ្ទិះស្ងាញ់មកវាបានតែដូចរបៀបតំយំហ្នឹងបងប្អូនតំយំវាមិនចឹងបានតែខុសខ្លួនវិញហើយហើយតោះឯងប្រៃតិចអានេះញ៉ាំយូរទៅអត់មិនដំបងអត់អីទេតែយូរទៅប្រៃទៅប្រៃទៅប្រៃចាំបើអត់ស្មារតីវិញទៅដាក់ពីមីនេះវាអត់អស់ហ្នឹងមិនដឹងណាដែរកន្លែងខ្លះប្រៃកន្លែងណាអត់សឹកប្រៃក្តាមអានេះបងប្អូនសាច់ក្តាមមាត់ទៅឆ្នាំយកមកដាក់ទៅអញ្ចឹងបងប្អូនឆ្ងាញ់មែនបងប្អូនរសជាតិឆ្ងាញ់មែនតើឆ្ងាញ់សាច់បាទមីវាមិនសូវជាណាស់ណាទេខ្ញុំចង់សាកមើលទៅប្លែកមាត់ទេបងប្អូនហូបប៉ុណ្ណឹងខ្ញុំបានមើលប្លែកមាត់ប៉ុណ្ណាបាទបាទកដាស់វាលោយមែនតើមកហាងជប៉ុនបាទខ្ញុំចូលចិត្តអញ្ចឹងណាបាទហាងខ្ញុំចូលចិត្តអា restaurant ដែលមានកដាស់ធំធំអញ្ចឹងបងប្អូនប្រើអត់ចេះអស់ខាងចិនខ្លះកំរិះកដាស់ឡំសន្លឹកបន្លឹកឲ្យទូលទៀតខាងខ្មែរបានកដាស់មកសន្លឹកឲ្យទូលបើគេនេះឲ្យមកសន្លឹកមែនបើកដាស់គេធំបាទបាទប្រពន្ធខ្ញុំឲ្យបានធំបងប្អូនមិនថាមកកដាស់ទូលឲ្យពីសន្លឹកមកអត់អីទេប្រើក្រន់បាទកដាស់ទូលប្រើសន្លឹកប្រើមីក្រន់បាទបបាធីនេះឆ្ងាញ់បងប្អូនកែបបាធីបាទហើយមានធីហ្នឹងណាបបាធីវាមានបាបោបាបោវិញហ្នឹងក៏មកបកាបបាបបាហ្នឹងណាបាបោវិញក្រុងថ្ងៃដែរគុំឆ្ងាយអត់រឹងរឹងដូចបាសយួនបាសយួនញ៉ាំទៅរឹងរឹងហើយអត់ទេគុំខ្ញុំចង់និយាយខ្ញុំធ្លាប់ញ៉ាំបាសយួនកាលពី15ឆ្នាំមុនណា15ឆ្នាំមុនខ្ញុំគាត់ញ៉ាំបាបោធីបាសយួនពីលក់នៅរេស្តូរ៉ង់យួនទោះអូព្រលឹងដាក់ពលឺសារដាក់ពលឺហើយដាក់ទាំងថ្ងៃហ្មងដាក់ទាំងថ្ងៃដាក់ទាំងថ្ងៃអ
មានហាងទៀតបាទអានមកអមេរិកានេះជាន់ទី4បងប្អូនជាន់ទី4ចង់ខានណាស់ស្រារ៉េស្រងហើយស្រងហ្វរេសហើយស្រងហ្វរេសហើយស្រងម៉េចដែរតើតាយតាញ៉េគេយេប៉ារ៉ូគីហាគាត់ទៀតណាគេថាចូលទូរស័ព្ទអឺឡើយអ៊ីនធឺណិតគាត់ជិះឡើយអឺខ្លួនគាត់ណាគាត់មិនចាំទេដឹងហ៎គាត់មិនចាំគ្នាឯងណាเออจ้าวเลยตึงบ้านมาที่ตาเลยตึงบ้านตึงอีกจังแล้วก็ผมก็ผมจําประพันธ์โจตึงไอ้บ้านนั้นผมฉลองบ่าวขอจําแหน่ให้ทางกราบมาอเมริกาមិញដើររកប្រពន្ធឡើងវិញបងដើរឡើងហកខ្យល់ហ្នឹងចូលស្ទមួយនោះនោះចូលហើយឲ្យខ្ញុំទៅអង្គុយលេងទៅចាំដល់ខ្ញុំក៏ទៅអង្គុយចាំទៅចាំអូទៅចាំហើយដល់ពេលហើយហើយគេថាយូរម៉េចចូលទៅមើលស្ទហ្នឹងអត់ឃើញដើររកទៅមកទៅមកដល់ទុំតម្លាក់ខ្លួននោះណាចឹងសហាប់ប្រាណទៅទៅកន្លែង feeding room ទៅឃើញទៀតហើយរកអស់ចិត្តហើយចូលចាំមកទៅទៀតណាទៅចាំនៅខាងអីមកមើលស្ទមនេះគេលុយចូលស្ទមមួយទៀតទៅស្រីមកកិច្ចមកកិច្ចមុខមកចូលស្ទមនេះអីមករត់ហ្នឹងມັນឃើញមិនចង់ចាំមកចាំឡើងវិញណាចាំមកទៅដល់ស្រងហងតាអញ្ចឹងទៅខកកនភិកពេញលឿនលឿនខកកនភិកនិយាយលេងពលញុំចូលហាមួយនេះបងប្អូននេះហាមួយនេះដល់ពេលចូលហាហ្នឹងហើយខ្ញុំអង្គុយលេងទូរស័ព្ទខ្ញុំចូលហាមួយនេះដើររកឃើញ
ហ្នឹងមកគេដាក់ប៊ូតឲ្យអង្គុយលេងខ្ញុំឡើងប៊ូតមិនទៅខ្ញុំគេរត់ចាប់កែហ៎កំប៉ែចាប់កែងក់ចាប់ប្រាំងយូរដល់សំងក់មកចាប់កែคริสต์มาสก็ร้อยតែតើតើហើយក៏អត់ធ្វើក៏អត់សបូរបងប្អូនសបូរមើលទៅដូចគុកគីហ្នឹងម៉ែគុកគីហ្នឹងតែនៅទៀតតែមានសោះហ្នឹងតែមានណែតើអត់ស្គាល់មណាល័យទៅបាទទីដល់ណាហ៎ទីដល់កំបានបាត់ណាបាត់ទីបបោទីណោបបោទីណោដូចដូចបាច់ជប៉ុនណែYumi. ហ៎ កន្លែងគេច្រកតុក្កតាឲ្យមានភ្លៀងបងប្អូនច្រកឲ្យមានភ្លៀងហ្មងចង់បានតុក្កតាវិញមិនគេច្រកបាញ់មកនោះអាស្អីខាងក្នុងឡែមឡែមសាគីទៅចង់ធ្វើអីធ្វើឲ្យភ្លៀងមានមកបើចេញទៅវិញហ្មងតាមងចេញទៅវិញចេញក្រៅវិញសត្វមានអំបៅអាចារ្យចង់មកពីណាទៅទីចុះទីឡាទៅហៅបាទមកហៅនេះបោះខាងក្រៅហ្នឹងហឹមបាវក្រៅស្រួលក្នុងក្នុងតិចបងប្អូននឹងញ៉ាំអីមិនដាក់មិនតិចតិចអីតិចអូបាក់លឹងក្នុងនេះបាក់ចេញមកបាទបាទនេះចំពីមុខមកហ្មងបងប្អូន
ណាមកបងប្អូនឃើញមលហើយឃើញមលហើយនេះអាយខេនៅចំហៀងខាងនេះបាទអាយខេបាទថតពីចង្អើយមើលបងប្អូនមានមលអាមេរិកាបាទមលអូហ្វអាមេរិកាមនីសូរ៉ាបាទនេះខ្ញុំមកនេះបាទខ្ញុំខ្ញុំមកបងចៅមកខ្ញុំមកចៃមកអរថ្ងៃសៅរ៍ទឹកឡើងមកមកចឹងដល់លេងមកចឹងមកថ្ងៃសៅរ៍ទឹកខ្លាចចៃមកនេះទៅចិត្តដល់លេងមកអឺកំនេះមកកន្លែងចាក់សាំងហើយមកសិមមកអញតោះអត់តោះបកសាំងនេះផឹងទៅចាក់សាំងផងសាំងនៅសល់ហ្នឹងគាត់នឹងចុចចាក់ថតសាក់កាមេរ៉ាមើលទៅថតឲ្យមើលលេងហើយចាក់សាំងរបៀបមិនអញ្ចឹងហ្នឹងសាំងឲ្យឆ្ងាញ់ណាស់បើទៅរកទៅ